បើយើងនិយាយដល់ក្រុងសៀមរាបយើងនឹងនឹកឃើញទៅដល់ប្រាសាទអង្គរវត្តប្រាសាទអង្គរធំភ្នំគូលែនភ្នំក្រោមដែលជាតំបន់រមណីយដ្ឋានបែបវប្បធម៌និងប្រវត្តិសាស្ត្រហើយក៏ជាតំបន់រមណីយដ្ឋានធម្មជាតិដ៏សំខាន់របស់ក្រុងសៀមរាបដែលទាក់ទាញភ្ញៀវទេសចរឲ្យមកទស្សនាកម្សាន្តផងដែរមិនថាតែប្រាសាទបុរាណឬក៏រមណីយដ្ឋានធម្មជាតិទាំងអស់នោះទេផ្នែកសណ្ឋាគារបដិសណ្ឋារកិច្ចក៏សំខាន់ផងដែរខ្ញុំបាទសូមណែនាំសណ្ឋាគារអង្គរ Land and Boutique ដែលជាសណ្ឋាគារស្ថិតនៅចំកណ្ដាលក្រុងសៀមរាបនៅជិតតំបន់សំខាន់ៗដែលលោកអ្នកអាចងាយស្រួលស្វែងរកនៅសេវាកម្មផ្សេងៗសម្រាប់បន្ទប់គ្រែមួយមានភាពស្រស់ស្អាតប្រណិតដោយយើងបានកែតម្រូវនិងកែសម្រួលនិង design mode បែបស៊ីវិល័យស័ក្តិសមសម្រាប់ការស្នាក់នៅរបស់អស់លោកអ្នកសម្រាប់គ្រែ2សម្រាប់គ្រែ3វិញយើងក៏បានកែតម្រូវសារជាថ្មីនិងបាន design mode ឲ្យតាក់ភ្នែកសម្រាប់ភ្ញៀវនៅពេលដែលបើកទ្វារចូលមកភ្លាមគឺមានអារម្មណ៍ថាតាក់ទាញចង់ទទួលយកបទពិសោធន៍ការស្នាក់នៅដ៏អស្ចារ្យនៅទីនេះដោយយើងក៏មានជាបន្ទប់គ្រួសារសម្រាប់ការស្នាក់នៅផងដែរសណ្ឋាគារយើងខ្ញុំក៏មានជាប្រភេទបារដែលអាចឲ្យលោកអ្នកធ្វើការកម្មង់ drink cocktail ឬក៏អាចកម្មង់ម្ហូបបានផងដែរលោកអ្នកអាចញ៉ាំជាអាហារ breakfast, lunch, dinner ដោយគយគន់នៅទេសភាព pool ដ៏ធំហើយលោកអ្នកក៏អាចធ្វើការហែលទឹកលេងកម្សាន្តនៅទីនេះដោយសេរីនិងឥតគិតថ្លៃផងដែរសូមបងប្អូនធ្វើការកក់បន្ទប់ឥឡូវនេះចំនួនមានកំណត់។